វគ្គទី5ការគ្រប់គ្រងនៅមុននិងក្រោយពេលប្រមូលផលនិងការគិតគូរពីទីផ្សារការគ្រប់គ្រងមុននិងក្រោយពេលប្រមូលផលនិងការគិតគូរពីទីផ្សារដោតលើចំណុចសំខាន់សំខាន់ចំនួន2គឺទី1ការប្រមូលផលដើមពូជដំឡូងមីស្អាតទី2ការផ្ដល់ការបញ្ជាក់ពីផលិតផលដល់អតិថិជនទី1ការប្រមូលផលដើមពូជដំឡូងមីស្អាតការប្រមូលផលដើមពូជស្អាតកសិករត្រូវយល់ដឹងពីបច្ចេកទេសសំខាន់សំខាន់មួយចំនួនដូចជាអាយុកាលនៃការប្រមូលដើមពូជយ៉ាងតិចអាយុ10ទៅ12ខែដើមពូជដែលមានសុខភាពល្អជាដើមពូជដែលគ្មានការបំផ្លាញពីសមាសភាពចង្រៃការកាត់ដើមនៅពេលកាត់ដើមដំឡូងមីគួរទុកត្រឹមតែប្រវែង20សង់ទីម៉ែត្រដីវាស់ពីគល់ជាប់ដីមកខាងលើដើម្បីឲ្យការដកយកមើមពេលប្រមូលផលមានភាពងាយស្រួលការចងជាបាច់ក្នុងមួយបាច់គួរមានដើមពូជដំឡូងមីចំនួន20ដើមទី2ការផ្ដល់ការបញ្ជាក់ពីផលិតផលដល់អតិថិជនវាជាការចាំបាច់ដែលត្រូវមានព័ត៌មាននិងការណែនាំដល់អតិថិជនរាល់ព័ត៌មានអំពីដំណើរផលិតកម្មដើមពូជដំឡូងមីស្អាតរួមជាមួយនឹងការបញ្ជាក់ពីគុណភាពផលិតផលដើមពូជដំឡូងមីគួរត្រូវភ្ជាប់ជូនដល់អតិថិជននៅលើបាច់ដើមដំឡូងមីនីមួយគួរមានស្លាកសម្គាល់ឈ្មោះពូជអាយុប្រមូលផលទីតាំងចំការផលិតឈ្មោះម្ចាស់ចំការឈ្មោះអ្នកត្រួតពិនិត្យគុណភាពជាដើមជារួមនៅក្នុងការគ្រប់គ្រងនៅមុននិងក្រោយពេលប្រមូលផលនឹងការគិតគូរពីទីផ្សារកសិករត្រូវគិតគូរពីចំណុចគន្លឹះពីរសំខាន់ៗរួមមានទី1ការប្រមូលផលដើមពូជដំឡូងមីស្អាតដែលមានជំហានដូចជាអាយុកាលនៃការប្រមូលដើមពូជដែលមានសុខភាពល្អបច្ចេកទេសកាត់ដើមពូជនិងការចងបាច់ដើមពូជដំឡូងមីទី2ការផ្ដល់ការបញ្ជាក់ពីផលិតផលដល់អតិថិជនដែលក្នុងនោះវាចាំបាច់ដែលត្រូវមានរាល់ព័ត៌មានអំពីដំណើរផលិតកម្មដើមពូជដំឡូងមីស្អាតផ្ដល់ឲ្យអតិថិជនតាមរយៈការដាក់ស្លាកសម្គាល់និងឯកសារដែលមានព័ត៌មានលម្អិត